ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដោយតទៅយកផ្អើលគ្រូសាមួយនាំគ្នាលើកម៉ូតូឆ្លងកាត់ផ្លូវលបឿនលឿនរីឯមូលហេតុប្រហែលគ្មានអ្វីក្រៅពីខ្ជិលវៀងដោយដែលបានដឹងហើយផ្លូវលបឿនលឿនគឺជាផ្លូវប្រៀបធៀបដោយបន្ទប់ VIP ហើយផលខ្លាចមានគ្រោះថ្នាក់ព្រោះថាផ្លូវនេះតម្រូវសម្រាប់តែរថយន្តបើកបំណុលដែលបើកក្នុងល្បឿនចាប់ពី60គីឡូម៉ែត្រក្នុងមួយម៉ោងរហូតដល់120គីឡូម៉ែត្រក្នុងមួយម៉ោងគឺលឿនណាស់តែដោយឡែកថ្មីៗនេះវីដេអូគ្រូសាប្រជាពលរដ្ឋមួយនាំគ្នាលើកម៉ូតូឆ្លងផ្លូវល្បឿនលឿនយ៉ាងត្រដាប់ត្រដួលបានកំពុងបង្កការវែកញែកយ៉ាងផលផលនៅលើបណ្ដាញសង្គមដោយមហាជនបានលើកពីហេតុផលផ្សេងៗយ៉ាងច្រើនជុំវិញករណី